ខ្ញុំមិនមែនជានិរតកាត់10ឆ្នាំមុនទេស្រីតបតនិរតឥឡូវមានលុយចាយជាងមុនហើយនិរតឥឡូវកាក់ហើយទីទេញ570ហើយចាំបានកាមេរ៉ាបាទមានគេទិញឲ្យគេទិញខ្លួនឯងណាណាគេទិញឲ្យខ្ញុំអត់ខ្ញុំ Facebook ចង់បានកាមេរ៉ាណាគេស្មាក់អីណាបាទមានណាគេទិញឲ្យគេទិញខ្លួនឯងណាអើទិញតែគ្រាន់ថតរូបខ្ញុំណាមកគេអង្គុយហើយចាអង្គុយចាំអង្គុយចាំឲ្យកន្លែងលាវអាមួយទៀតញើអូអញ្ញើទៅសម្រាប់កុំចឹងអីហីហីមកយើងបលែហ្នឹងខ្ញុំខ្ញុំប្រុសខ្ញុំក៏បានដែរមានថៃពីគេអត់ដែរតើហ្មងស្រីចេះរួមទេខ្ញុំអត់ដែររួមទេពីគេបាទឈើមើលគេហ្នឹងខ្ញុំមិនដែរសោះហ្មងរួមបានតែម្ដងអត់ទុនពេលកាមីហ៎វាយគ្នាមែនឆ្លប់តែគេវាយវាយមនុស្សមើលមនុស្សខ្ញុំមកមនុស្សខ្ញុំរឹងល្អចឹងហ្នឹងតែវាយដើមសំខាន់នេះឡៃបាចូលគុំហ្នឹងចូលខ្ញុំគ្រាន់តែអាសាឆ្លោះមួយត្រីស្រីចឹងដាក់ឈ្មោះគ្នាបាតែចូលមកមិនមកបាឡើងខ្ញុំការចឹងវិញអង្គុយលើតុខ្ញុំអាស្រែកជេរម្ដងវាហ្នឹងអីអាไอ้คุกตัวนี้ไอ้ลาลองคนเอ้ยซีบาไปอ่ะมาไว้ไอ้น้องเนี่ยนะว่าถ้าจะไปมันมามันคงไหลไปเนาะเนี่ยบัดเตียชอบกันครับไอ้เคสบายไอ้เคสไว้วิ่งยุบอ่ะអឺពីក្មេងស្អីចេះកាត់ដឹងអីទៅពីក្មេងទៅមានបងអស់មួយបងមួយណាកាត់ដល់ផ្ទះខ្ញុំហ្នឹងបងអស់ខោពីរអ្នកស្មើបងខ្ញុំមានអ្នកបងខ្ញុំមានអ្នកបងណាខ្ញុំមិនដែរតែឆ្លោះដោះទៅឯងពីណាទេតែខ្ញុំទៅដល់ឯណាប្រទេសស្រីលង្កាចូលចិត្តដែរចឹងបានចឹងមិនឃើញអីនោះដល់មកពេញដែរមានអ្នកអាសាមានអ្នកកន្លងហើយនៅស្រុកហ្នឹងបាទជើងរៀបហ្នឹងណាគេទៅជួមើលណាគេមិនស្គាល់ហើយកន្លងកន្លែងណាល្បីកន្លែងហ្នឹងខ្ញុំខ្ញុំវាយទេកន្លងនៅមណ្ឌលនោះប៉ាត់ល្បីប្លង់ទី9ល្បីម្ដងប្លង់ទី12ល្បីម្ដងតាមមួយអ្នកខោច្បីយើងវាយគេក៏វាយយើងដែរនិយាយចឹងហ្មងតែមកខ្ញុំមិនដើរទេជាមួយប្រុសប្រុសអានៅនោះដើរជាមួយស្រីស្រីទេអាក្មេងខ្ញុំមានដាក់ទី11អាក្មេងមានដាក់ទី8វាមក14ខ្ញុំអត់ដឹងទៅ3ទៅខ្ញុំអត់ទេដើរតែជាមួយស្រីស្រីអូនខ្ញុំមិនដាក់ទី8ស្រីស្រីចឹងហើយល្អណាស់ណាស់ខ្ញុំទៅឆាមកអង្គុយអាក្មេងខ្ញុំហូបឲ្យណៃហូតមួយអើយទៅណាតែ14អ្នកណាតែស្នាហារបស់បានថតមក2ក្រោយវិញមានណាអត់អង្គុយសាច់ไปนอนหาไปเมื่อไหร่ไปเมื่อไหร่ไปนอนโรงแรมเมื่อไหร่